តណាកូនប្រុសច្បងរបស់យើងកើត10ថ្ងៃបន្ទាប់ពីយើងបានមកដល់ទីក្រុងហូណូឡូឡូខ្ញុំសានសប្បាយចិត្តពីព្រោះវាកើតមកមានសញ្ជាតិជាអាមេរិកាំងហើយខ្ញុំដាក់ឈ្មោះវាសាកូណាក្នុងន័យថាវាជាបក្សាដែលមានសេរីភាពខ្ញុំចំណាយពេលអស់យ៉ាងយូរគួរសមទម្រាំនឹងរកឃើញឈ្មោះនេះហើយរហូតមកដល់សប្តាហ៍នេះខ្ញុំនៅមិនទាន់ឃើញកូនខ្មែរជាច្រើនឯទៀតមានឈ្មោះនេះទេខ្ញុំសែនពេញចិត្តនឹងខ្លួនឯងដែលអាចរកឈ្មោះនេះឃើញសាកូណាជាក្មេងដែលមិនចូលចិត្តពឹងពាក់គេហើយវាក៏ជាក្មេងដែលមានចរិតចាស់ទុំជាងអាយុវាពេលវាធំដឹងក្តីកាលណាវាមិនបណ្តោយឲ្យពេលវេលាកន្លងផុតទៅដោយឥតប្រយោជន៍ទេជាពិសេសនៅពេលវិសមការនីហេម៉ុនរដូវវាដើររកការងារធ្វើដោយខ្លួនឯងដូចជាការដើរបោះកាសែតតាមផ្ទះធ្វើអាជ្ញាកណ្តាលកីឡាបេសបលដើរលក់កំបិតឲ្យគេឬធ្វើការក្នុងរោងចក្រពេញប៉ោះជាដើមបន្ទាប់ពីចេញពីវិទ្យាល័យក្រុងម៉ូដេស្តូមកវាបានបន្តការសិក្សានៅសាកលវិទ្យាល័យ San Diego University of California San Diego មុនពេលវាចេញពី San Diego សាកូណាផ្ញើអំណោយមួយមកឲ្យខ្ញុំគឺជារូបថតវាដែលថតនៅក្បែរមាត់សមុទ្រវាដាក់រូបថតនេះនៅក្នុងស៊ុមយ៉ាងសមរម្យសមនឹងជាវត្ថុអនុស្សាវរីយ៍នៅក្នុងនោះវាសរសេរសម្បត់យ៉ាងខ្លីមួយដែលមានសេចក្តីដូចតទៅរីករាយថ្ងៃកំណើតប៉ាប៉ាខ្ញុំសង្ឃឹមថាអំណោយនេះបានទៅដល់ប៉ាទាន់ពេលវេលារូបថតនេះថតនៅថ្ងៃទី29ខែឧសភានៅជាប់ផែសមុទ្រដែលជាកន្លែងដ៏ល្បីល្បាញសម្បូរទៅដោយទេសចរខ្ញុំរើសយករូបថតមួយនេះហើយដាក់វានៅក្នុងស៊ុមជូនប៉ាទៀតផងពីព្រោះវាត្រូវនឹងកាលៈទេសៈរបស់ជីវិតខ្ញុំនៅពេលនេះខ្ញុំពិតជាមិនអាចបំភ្លេចទីនេះបានទេប៉ុន្តែខ្ញុំដឹងច្បាស់ថាខ្ញុំនឹងចេញពីទីនេះឆ្ពោះទៅកាន់គោលដៅដ៏ធំធំជាច្រើននៅខាងមុខមហាវិទ្យាល័យពេទ្យមន្ទីរពេទ្យកម្មវិធីសិក្សាបន្ទាប់ពីមហាវិទ្យាល័យពេទ្យទាំងអស់នេះគឺពិតជាស្ថិតនៅមិនឆ្ងាយពីដៃខ្ញុំប៉ុន្មានទេខ្ញុំសង្ឃឹមថានៅក្នុងរយៈពេលដែលខ្ញុំបានចាក់ចេញពីផ្ទះយើងមកខ្ញុំបានធ្វើនៅអ្វីៗដែលនាំមកនៅមោទនភាពដល់ប៉ាពេលប៉ាសង្កេតមើលជីវិតខ្ញុំដែលកំពុងតែបានលាតត្រដាងបន្តិចម្ដងបន្តិចម្ដងនេះប៉ាត្រូវយល់ថាគឺកិច្ចការទាំងអស់ដែលប៉ាបានធ្វើនៅក្នុងជីវិតប៉ានេះហើយដែលបានផ្ដល់ជាគំរូដល់ខ្ញុំដូច្នេះពេលប៉ាកាន់មើលរូបថតនេះខ្ញុំចង់ឲ្យប៉ាឃើញរូបប៉ានៅក្នុងនោះខ្ញុំសានសប្បាយចិត្តនៅពេលដឹងថាកូនប្រុសច្បងនៃពេលចាញ់ពីខ្ញុំទៅវានៅមានគំនិតចាប់ផ្ដើមជីវិតវាជាមួយអ្វីដែលនឹងអាចនាំមកនៅអនាគតដ៏ល្អខ្ញុំមិនចង់ឃើញវាយកការបើកបររថយន្តពេទ្យទៅធ្វើជាអាជីពប្រចាំជីវិតទៅអនាគតទេបន្ទាប់ពីចាញ់ពីសកលវិទ្យាល័យសានដាគូមកសាកូណាប្រកបការងារជាអ្នកបើកបររថយន្តពេទ្យអស់រយៈពេល2ឆ្នាំខ្ញុំសានត្រេកអរនៅថ្ងៃនោះពេលដឹងថាវាចាញ់ពីសានដាគូដើម្បីទៅចូលរៀននៅមហាវិទ្យាល័យពេទ្យតាំងពីដើមមកខ្ញុំតែងតែចង់ឃើញកូនខ្ញុំទាំងអស់កាត់មកតាមខ្ញុំដូចជាសុភាសិតខ្មែរមួយដែលចែងថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ឥឡូវនេះសកលណាជីវវិជ្ជបណ្ឌិតខាងសង្គ្រោះអាសន្ន in emergency medicine សប្តាហ៍វិជានាយកពេទ្យនៃមន្ទីរសង្គ្រោះអាសន្ននៅមន្ទីរពេទ្យ Cavell Data Medical Center នៅទីក្រុង Vasilia រដ្ឋ California ប្រពន្ធវាក៏ជាវិជ្ជបណ្ឌិតដែរឈ្មោះ Elizabeth ហើយវាមានកូន3នាក់កុសលជាកូនទី2របស់ខ្ញុំវាមានគំនិតចង់ធ្វើជាវេជ្ជបណ្ឌិតតាំងពីពេលវារៀននៅវិទ្យាល័យ Modesco ម្ល៉េះវាបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យ Stanford នៅឆ្នាំ2008មុននឹងវាចេញទៅបន្តការសិក្សាផ្នែកវេជ្ជសាស្ត្រនៅមហាវិទ្យាល័យ Pate នៅរដ្ឋ Hawaii នេះក៏ជាមហាវិទ្យាល័យ Pate ដែលខ្ញុំធ្លាប់បានទៅរៀនដែរ John Urban School of Medicine ថ្ងៃមួយវាសរសេរសម្បត្តិមួយច្បាប់មកខ្ញុំដែលមានចំណាថា
រស់នៅម្នាក់ឯងនៅរដ្ឋហាវ៉ៃនេះទន្ទឹមនឹងការប្រឈមមុខជាមួយការសិក្សាដ៏លំបាកធ្វើឲ្យខ្ញុំនឹកឃើញដល់ភាពលំបាកដ៏ម៉ែនឹងប៉ានៅពេលដែលប៉ានៅរៀននៅមហាវិទ្យាល័យពេទ្យនេះដោយណាមួយត្រូវខំបន្សាំខ្លួនទៅនឹងការរស់នៅក្នុងប្រទេសថ្មីការខំតតល់នឹងភាសាថ្មីហើយណាមួយទៀតត្រូវចិញ្ចឹមថែរក្សាសាក់កូណានិងខ្ញុំថែមទៀតប៉ុន្មានឆ្នាំមុននេះពេលខ្ញុំទៅលេងបងសាក់កូណានៅសាន់ឌីហ្គោគាត់សួរខ្ញុំថាតើខ្ញុំជឿដែរថាគាត់និងខ្ញុំពិតជាមានទេពកោសលពីកំណើតទើបរៀនសូត្របានពូកែម្ល៉េះខ្ញុំប្រាប់គាត់វិញថាយើងគ្មានទេពកោសលអ្វីពីកំណើតទេយើងគ្រាន់តែមានសំណាងល្អដោយកើតមកនៅលើទឹកដីដែលពោពេញទៅដោយសុវត្ថិភាពមានម្ហូបអាហារយ៉ាងគ្រប់គ្រាន់រាល់ពេលនៅលើតុបាយនិងមានឪពុកម្ដាយដែលតែងតែដាស់តឿនយើងមិនឈប់កុំឲ្យយើងភ្លេចពីការរៀនសូត្របងសាក់កូណាគាត់ក៏យល់ស្របតាមខ្ញុំដែរនៅពេលដែលយើងទាំង3កាន់តែមានអាយុច្រើនឡើងច្រើនឡើងយើងចាប់ផ្ដើមស្គាល់តម្លៃពិតនៃការជួបជុំគ្នានៅក្នុងរង្វង់គ្រួសារយើងជាការគួរឲ្យស្ដាយការជួបជុំគ្នានេះនឹងកាន់តែពិបាកឡើងពិបាកឡើងពីព្រោះយើងទាំងអស់គ្នារស់នៅសែនឆ្ងាយពីគ្នាហើយយើងចាប់ផ្ដើមមានគ្រួសាររៀងរៀងខ្លួនទៀតផងប៉ុន្តែរឿងមួយដែលខ្ញុំត្រៀមចាំនៅឆ្នាំខាងមុខគឺពេលបានឃើញប៉ានឹងម៉ែមកលេងយើងម្នាក់ម្នាក់នៅក្នុងផ្ទះយើងរៀងរៀងខ្លួននិងមើលយើងទាំង3នាក់ថែរក្សាកូនចៅយើងនៅក្នុងរង្វង់គ្រួសារយើងម្ដងវិញកោសលបានបញ្ចប់ការសិក្សាជាវេជ្ជបណ្ឌិតឯកទេសខាងគ្រឿងក្នុង Internal Medicine ពីមហាវិទ្យាល័យពេទ្យ University of Southern California នៅឆ្នាំ2016ឆ្នាំនេះ2019វាបានបញ្ចប់ការសិក្សាជាវេជ្ជបណ្ឌិតឯកទេសពីផ្នែកទៀតមួយខាងការសង្គ្រោះបន្ទាន់ Surgical Care និងមួយទៀតខាងសួត Pulmonology ពីមហាវិទ្យាល័យពេទ្យ Davis University of California Davis នៅទីក្រុង Sacramento វាបានរៀបការជាមួយនឹងថាមីថាមីក៏ជាវេជ្ជបណ្ឌិតដែរដែលមានឯកទេសខាងពេទ្យកុមារហើយសពថ្ងៃធ្វើការនៅទីក្រុង Riverside រដ្ឋ California កុសលមានកូនប្រុសមួយឈ្មោះ Koa ឈ្មោះដាក់តាមពាក្យ Hawaii សក្ការៈកូនស្រីពៅរបស់ខ្ញុំជាកូនដែលមានសំឡេងជាងគេវាកាត់មកចំពេលដែលខ្ញុំអាចសម្របសម្រួលទៅនឹងការវិភាគយ៉ាងមកមានញឹករបស់វាបានដូចជាកីឡាលោតអន្ទាក់បាល់បោះហែលទឹកកីឡាលេងបាល់ក្នុងទឹកហាត់រៀនព្យាណូនិងលេងវីយូឡុងក្នុងវង់តន្ត្រីរបស់សាលាជាដើមវាជាកូនដែលខ្ញុំបានចំណាយពេលជាមួយច្រើនជាងគេថ្ងៃមួយពេលនៅរៀនថ្នាក់ទី10ខ្ញុំបាននាំវាទៅលេងសហគមន៍ខ្មែរមួយនៅក្នុងទីក្រុង Modesco ហើយបន្ទាប់ពីបានពិនិត្យឧបករណ៍ភ្លេងត្រូវយ៉ាងយកចិត្តទុកដាក់រួចមកវាបានបញ្ចេញអារម្មណ៍មកខ្ញុំថាវាចង់រៀនលេងឧបករណ៍ខ្មែរនេះភ្លាមនោះខ្ញុំក៏តាក់ទៅនឹងគ្រូខាងត្រូវខ្មែរម្នាក់ឈ្មោះពូឈឹបឲ្យជួយបង្រៀនត្រូវវាតាំងពីពេលនោះមកវារៀនចេះលេងត្រូវខ្មែរបានយ៉ាងគួរសមខ្ញុំមានមោទនភាពចំពោះវាខ្លាំងណាស់ដែលចេះមានចំណាប់អារម្មណ៍ខាងសិល្បៈខ្មែរសក្ការៈជាកូនទី2ដែលបានទៅសិក្សានៅសាកលវិទ្យាល័យ Stanford នៅពេលវារៀនបានដល់ថ្នាក់ទី2រៀនឆ្នាំទី2វាសួរខ្ញុំថាតើខ្ញុំមានឯកសារអ្វីដែលតាក់ទងទៅនឹងបទពិសោធន៍ផ្ទាល់ខ្លួននៅក្នុងជំរំជនភៀសខ្លួនដែរឬទេខ្ញុំយកកាសែតវីដេអូមួយដែលមានចំណងជើងថា Complex ប្រជាជនខ្មែរ Don't Forget the ខ្មែរឲ្យទៅវានេះជាវីដេអូដែលក្រុមអ្នកយកព័ត៌មានពីទូរទស្សន៍សាធារណៈនៅទីក្រុង Iowa បានទៅថតនឹងសម្ភារផ្ទាល់នៅក្នុងជំរំជនភៀសខ្លួននៅខាវអ៊ីដាងនាឆ្នាំ1980បន្ទាប់ពីបានមើលវីដេអូនេះហើយសក្ការៈបានបញ្ចេញទស្សនៈវាតាមរយៈបទនិពន្ធដែលវាបានសរសេរក្នុងក្របខ័ណ្ឌកិច្ចការរបស់វានៅសាកលវិទ្យាល័យ Stanford ដូចខាងក្រោមនេះសំឡេងរបស់គាត់ដូចជាប្រហាក់ប្រហែលទៅនឹងសំឡេងដែលខ្ញុំធ្លាប់ឮប៉ុន្តែពេលឮសូរសំឡេងនេះវាហាក់ដូចជាមានអ្វីមួយដែលទាក់ទាញអារម្មណ៍ខ្ញុំខ្ញុំផ្ទៀងស្ដាប់យ៉ាងមែនទែនដោយខំយកចិត្តទុកដាក់ទៅនឹងសំឡេងរបស់អ្នកនិយាយនិងដោយមិនគិតពីពេលវេលាដែលខ្ញុំត្រូវចំណាយទៅលើកិច្ចការនេះទេ
គាត់និយាយជាភាសាអង់គ្លេសប៉ុន្តែមានតង់ខ្លាំងបន្តិចរៀបរាប់ពីការងារដល់សានឈឺចាប់នៅក្នុងជំរំពលកម្មរបស់ខ្មែរក្រហមយើងចាប់ផ្ដើមធ្វើការពីម៉ោង4ឬ5ភ្លឺយើងឈប់សម្រាកនៅម៉ោង11យើងចូលធ្វើការវិញនៅម៉ោង1ល្ងាចហើយដល់ពេលយប់យើងក៏ត្រូវគេបង្ខំឲ្យធ្វើការដែររហូតដល់ម៉ោង10យប់ហើយជួនកាលនឹងដល់ម៉ោង11យប់ក៏មានដែរសំឡេងជាភាសាអង់គ្លេសប៉ុន្តែមានរបៀបស្ទាក់ស្ទើរនិងរដាក់រដប់ភ្នាក់មួយរំពេចនោះឯកសារវីដេអូនេះប្រែថតពីជំរំជនភៀសខ្លួនរួចបញ្ចាំងពីមុខមនុស្សម្នាក់ដែលខ្ញុំប្រហាក់ប្រហែលនឹងជាមុខដែលខ្ញុំធ្លាប់ឃើញក្នុងសិភើរូបថតប្រចាំគ្រួសារយើងប៉ាមានជាប៉ាខ្ញុំគាត់និយាយជាមួយអ្នកយកព័ត៌មានជាភាសាអង់គ្លេសដែលមានតង់ខ្លាំងជាងតង់សប្តាហ៍ថ្ងៃប៉ុន្តែគឺពិតជាសម្លេងរបស់គាត់ដោយមិនអាចភ័ន្តច្រឡំបានមកប៉ាខ្ញុំនៅក្មេងជាងពីពេលឥឡូវច្រើនសាច់ស្បែកគាត់រាងរលោងសក់គាត់ខ្មៅហើយវែងប៉ុន្តែរាងចិញ្ចាមគាត់នៅដដែលនេះជារឿងសង្កែគួរមិនឲ្យជឿបានពេលបានឃើញវីដេអូអំពីប៉ាខ្ញុំពី20ផ្លែឆ្នាំមុននៅក្នុងជំរំជនភៀសខ្លួននៃប្រទេសថៃស្រស់ថ្មីថ្មីបន្ទាប់ពីបានគាត់បានរស់នៅអស់រយៈពេល3ឆ្នាំនិង8ខែក្នុងសម័យបដិវត្តន៍ដែលជាសម័យដ៏សែនឃោរឃៅមួយនៅក្នុងប្រវត្តិសាស្ត្របន្ទាប់ពីគេបញ្ចប់កិច្ចសម្ភាសជាមួយប៉ាខ្ញុំមកឯកសារវីដេអូនេះបន្តនិយាយអំពីជំរំជនភៀសខ្លួននិងស្ថានភាពរបស់ប្រជាជនខ្មែរនៅទីនោះខ្ញុំខំផ្ទៀងមើលជាបន្ថែមក្រែងលោខ្ញុំអាចឃើញគាត់នៅកន្លែងផ្សេងទៀតខ្ញុំឃើញគាត់5ដងទៀតជួនកាលព្រមគ្នាជាមួយរូបគាត់ជួនកាលឮតែសំឡេងរបស់គាត់ទេគ្រួសារខ្ញុំទាំងអស់មានគ្នា24នាក់ប៉ុន្តែទាំងអស់គ្នាបានត្រូវស្លាប់ដោយសារការអត់អាហារគាត់និយាយភាគច្រើនប្រជាជនយើងមានទុកព្រួយយ៉ាងខ្លាំងមិនខុសគ្នាពីខ្ញុំទេខ្ញុំមិនដឹងថាអនាគតខ្ញុំនឹងក្លាយទៅជាយ៉ាងណាខ្ញុំនឹងយកទីនេះជាទីស្នាក់រស់នៅមដេចកើតពីព្រោះនៅទីនេះយើងមិនអាចរស់នៅរាប់ឆ្នាំបានទេប៉ាខ្ញុំដែលខ្ញុំកំពុងមើលនេះមិនបានដឹងថាអនាគតគាត់នឹងប្រែប្រួលរបៀបយ៉ាងណាគាត់មិនដឹងថាគាត់នឹងមានមិត្តភ័ក្តិជាជនជាតិអាមេរិកាំងដែលនឹងជួយគាត់ឲ្យបានចូលរៀននៅមហាវិទ្យាល័យពេទ្យនៅរដ្ឋហាវ៉ៃគាត់មិនបានដឹងដែរទេថាគាត់នឹងបានបញ្ចប់ការសិក្សាហើយក្លាយទៅជាវេជ្ជបណ្ឌិតប្រចាំគ្រួសារនៅទីក្នុងទីក្រុង Modesto ហើយគាត់ក៏មិនបានដឹងដែរថាកូនប្រុសច្បងគាត់នឹងក្លាយទៅជាវេជ្ជបណ្ឌិតខាងសង្គ្រោះបន្ទាន់ឬកូនប្រុសគាត់ម្នាក់ទៀតបានទៅរៀននៅមហាវិទ្យាល័យពេទ្យដែលគាត់ធ្លាប់បានទៅរៀនគាត់ក៏មិនបានដឹងដែរថាកូនស្រីគាត់បានដកស្រង់សម្ដីគាត់ពេលគាត់ធ្វើការសម្ភាសជាមួយអ្នកយកព័ត៌មានក្នុងឋានៈជាជនភៀសខ្លួននៅក្នុងប្រទេសថៃនាឆ្នាំ1980សក្តាបានទទួលប្រាក់ឧបត្ថម្ភពីសាកលវិទ្យាល័យ Stanford ឲ្យទៅប្រទេសកម្ពុជាទៅធ្វើការជាមួយអង្គការ NGO ដើម្បីលាតត្រដាងនិងផ្ដល់កិត្តិយសចំពោះជោគជ័យនៃសកម្មជនខាងកសាងសន្តិភាពជាច្រើនរូបនៅក្នុងប្រទេសកម្ពុជាសៀវភៅសក្តាឈ្មោះភាពមិនចុះចាញ់អបអរសរសើរពីឆាកជីវិតរបស់ខ្មែរអ្នកកសាងសន្តិភាព Resilience Celebrating the Lives of Cambodian Peace Builders បានបោះពុម្ពផ្សាយនៅឆ្នាំ2012នៅថ្ងៃទី17ខែមេសាឆ្នាំ2015សក្តាបានសរសេរនៅក្នុងទំព័រ Facebook វាថា40ឆ្នាំមុនថ្ងៃនេះប៉ាខ្ញុំមានអាយុ24ឆ្នាំ2ឆ្នាំមុននឹងគាត់ត្រូវបានបញ្ចប់ការសិក្សានៅមហាវិទ្យាល័យពេទ្យនៅក្នុងប្រទេសកម្ពុជាគឺត្រូវចំព្រមគ្នានឹងពេលឥឡូវនេះដែលខ្ញុំនឹងត្រូវបញ្ចប់ការសិក្សានៅមហាវិទ្យាល័យពេទ្យខ្ញុំនៅ2ឆ្នាំខាងមុខនេះដែរថ្ងៃនេះជាថ្ងៃខួបកំណើតនៃខ្មែរក្រហមដែលបានចូលកាន់កាប់ប្រទេសកម្ពុជាហើយថ្ងៃស្អែកបន្ទាប់មកគឺជាថ្ងៃដែលគេជំនះគាត់ទៅជំរំពលកម្មនៅខេត្តពោធិ៍សាត់ខ្ញុំហាក់មានអារម្មណ៍ចង់ប្រៀបធៀបខ្លួនឯងទៅនឹងគាត់ហើយជាពិសេសថ្ងៃនេះខ្ញុំគិតតែពីរឿងខ្មែរក្រហមដែលបានជំនះគាត់ចេញពីទីក្រុងភ្នំពេញខ្ញុំចង់សរសេរនិងចែករំលែករឿងនេះជាមួយមិត្តខ្ញុំថាថ្ងៃទី17ខែមេសាជាថ្ងៃមួយដ៏សំខាន់ចំពោះខ្ញុំ
ខ្ញុំមានអំណរគុណសូមបន្ទាបខ្លួននិងសូមត្រឹមតែសង្ឃឹមថាខ្ញុំអាចមានកម្លាំងស្មើនឹងប៉ាខ្ញុំដែលពេលនោះជានិស្សិតឆ្នាំទី4ដូចខ្ញុំដែរសក្តាបានចូលសិក្សានៅមហាវិទ្យាល័យពេទ្យ Western University of Health Science ហើយសប្តាហ៍បានបន្តការសិក្សានៅមន្ទីរពេទ្យ Santa Clara ជាឯកទេសខាងគ្រឿងក្នុង Internal Medicine តាំងពីឆ្នាំ2017មកជាច្រើនឆ្នាំមកហើយពេលខ្ញុំរស់នៅក្នុងរដ្ឋ Hawaii ខ្ញុំធ្លាប់បានលើរបាយការណ៍មួយនិយាយពីប្រវត្តិរបស់វេជ្ជបណ្ឌិត Arthur Gatton វេជ្ជបណ្ឌិត Gatton បានបញ្ចប់ការសិក្សាពីមហាវិទ្យាល័យពេទ្យ Harvard Medical Schoolគោលបំណងគាត់គឺចង់ធ្វើជាគ្រូពេទ្យវះកាត់ប៉ុន្តែទីបញ្ចប់គាត់បែរជាទៅធ្វើជាសាស្ត្រាចារ្យបង្រៀនខាងសរីរវិទ្យាទៅវិញគាត់បានសរសេរសៀវភៅដ៏ល្បីល្បាញមួយខាងសរីរវិទ្យាឈ្មោះ Textbook of Medical Psychology ប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ជាងគេគឺគាត់មានកូន10នាក់ហើយកូនគាត់ទាំង10នាក់បានក្លាយទៅជាវេជ្ជបណ្ឌិតទាំងអស់គ្នាគឺកូនទាំង10នាក់រឿងនេះបានដក់ជាប់នៅក្នុងចិត្តខ្ញុំតាំងពីពេលនោះមកមានសុភាសិតខ្មែរយើងមួយចែងថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ហើយខ្ញុំសែនសប្បាយចិត្តនិងមានមោទនភាពក្រៃលែងពីព្រោះកូនខ្ញុំទាំង3នាក់បានធ្វើជាវេជ្ជបណ្ឌិតដូចខ្ញុំដែរខាងក្រោមនេះជាអត្ថបទបន្ថែមនិងសង្ខេបពីមនុស្សដ៏កម្រដែលខ្ញុំធ្លាប់បានស្គាល់សង្សារខ្ញុំអាស្រ័យដែលជិះកង់ពីក្រោយខ្នងខ្ញុំពីភ្នំពេញទៅដល់ព្រំប្រទល់ថៃហើយទៅទុច្ចហ៊ានដើរឆ្លងទាំងយប់ងងឹតជាមួយខ្ញុំកាត់ព្រៃដ៏មានគ្រោះថ្នាក់ឥឡូវនេះជាប្រពន្ធខ្ញុំជាង35ឆ្នាំហើយក៏ជាម្ដាយរបស់កូនខ្ញុំទាំង3ដែរស្រីឥឡូវធ្វើការជាកលានុបដ្ឋាយិកានៅក្រុង Modesto រដ្ឋ California វិជ្ជមណ្ឌលដារញ្ញាស៊ូសុតដែលធ្វើការជាមួយអង្គការ AOC បានធ្វើឲ្យជីវិតយើងទាំង2និងជីវិតកូនខ្ញុំទាំង3ផ្លាស់ប្ដូររហូតដល់សប្ដាហ៍ថ្ងៃបាទគ្មានគាត់សកូណាកូនទី1របស់យើងពិតជាមិនបានមកកើតនៅស្រុកអាមេរិកទេវិជ្ជបណ្ឌិតស៊ូសុតនៅបន្តការងារស្ម័គ្រចិត្តរបស់គាត់នៅប្រទេសផ្សេងផ្សេងទៀតដដែលមីងសុកគីមដែលបានទទួលទំនុកបំរុងខ្ញុំនៅទីក្រុងភ្នំពេញមានជំនឿលើខ្ញុំហើយហ៊ានចំណាយលុយដែលគាត់មានបន្តិចបន្តួចទិញកង់ឲ្យខ្ញុំនៅឆ្នាំ1979សប្ដាហ៍ថ្ងៃនោះនៅជាមួយកូនស្រីច្បងរបស់គាត់នៅទីក្រុងភ្នំពេញកូនប្រុសគាត់ម្នាក់ឈ្មោះដារិតខៃក៏បានបញ្ចប់ការសិក្សារបស់គាត់នៅមហាវិទ្យាល័យពេទ្យនៅរដ្ឋ Hawaii ដោយខ្ញុំដែរវិជ្ជមណ្ឌិតដារិតខៃសប្ដាហ៍ថ្ងៃជាពេទ្យប្រចាំគ្រួសារធ្វើការនៅទីក្រុង San Jose មីងសុកគីមនៅតែមានសម្រស់គួរឲ្យស្រឡាញ់ហើយនៅមានលក្ខណៈសម្បត្តិរស់រាយដដែលនៅនឹងនៅតែរហ័សពីរឿងសោកញញឹមគាត់ទ្រុសនៅក្នុងជីវិតមួយដែលពោពេញទៅដោយសិលធម៌ហើយខ្ញុំមិនបំភ្លេចគុណរបស់គាត់បានទេទូជាក្មេងចំតុងដែលដាក់បង្កប់កណ្ដុលនិងលួចអំពើមកបំពន់កងជាងយើងបានទៅរស់នៅក្នុងភូមិកំពង់កន្ទួតគាត់មានគ្រួសារនិងកូន5នាក់ពេលខ្ញុំទៅលេងស្រុកខ្មែរម្ដងខ្ញុំតែងតែតាក់ទងនឹងគាត់ជានិច្ចតាមទូរស័ព្ទឬទៅលេងនឹងគាត់ដោយផ្ទាល់នៅកំពង់កន្ទួតប៉ុន្តែជាអកុសលនៅថ្ងៃអាទិត្យទី20ខែតុលាឆ្នាំ2019ខ្ញុំបានទទួលទូរស័ព្ទពីកូនស្រីនិងកូនប្រុសគាត់បញ្ជាក់ប្រាប់ខ្ញុំថាគាត់បានចូលមរណភាពហើយអាដាមិត្តនារីពីការដែលមិនក្រាន់តែធ្វើមិនដឹងមិនឮពេលខ្ញុំលួចដួសបបោហត់នៅក្នុងរោងបាយប៉ុន្តែថែមទាំងធ្វើជាអ្នកខ្លំមើលការពារខ្ញុំការពារកុំឲ្យគេចាប់ខ្ញុំទៀតផងសប្ដាហ៍ថ្ងៃក៏រស់នៅក្នុងទីក្រុងភ្នំពេញដែរមិនខុសគ្នាពីទូទេពេលណាខ្ញុំបានទៅលេងស្រុកខ្មែរម្ដងខ្ញុំក៏តែងតែតាក់ទងនឹងអាដាជានិច្ចដែរបាទលោកអ្នកដែលបានមើលកុនរឿងវាពិឃាតលោកអ្នកពិតជាបានឃើញការសម្ដែងដ៏មានប្រសិទ្ធភាពរបស់មិត្តខ្ញុំគឺវិជ្ជបណ្ឌិតងៅហាំងយើងចេញពីមហាវិទ្យាល័យពេទ្យតែមួយនៅទីក្រុងភ្នំពេញហើយ
ើយបន្ទាប់មកយើងបានមកជួបគ្នាដោយមិនបានគ្រងទុកនៅក្នុងជំរំជនភៀសខ្លួនខៅអ៊ីដាងបងហាំងក៏ធ្លាប់ធ្វើការនៅមន្ទីរពេទ្យព្រះមុននេះវងដែរខ្ញុំមិនដែលនឹកស្មានទាល់តែសោះថាគាត់អាចក្លាយទៅជាតារាភាពយន្តដ៏ល្បីល្បាញកើតគាត់មិនដែលមានបបិសោតជាតួសម្ដែងមកពីដើមមកទេប៉ុន្តែបែរជាសម្ដែងបានល្អរហូតដល់ឈ្នះទទួលពានរង្វាន់ Oscar for Best Supporting Actor មានពេលមួយវិជ្ជាបណ្ឌិតងៅហាងបានឆ្លើយប្រាប់អ្នកយកព័ត៌មានថាគាត់មិនមែនជាតួសម្ដែងនៅក្នុងភាពយន្តទេពីព្រោះរឿងដែលរៀបរាប់នៅក្នុងខ្សែភាពយន្តនេះគឺជារឿងពិតគាត់ថែមទាំងនិយាយជារបៀបកំ plaign ផងថាគាត់បានទៅរៀនដើរតួកុនពីសាលាខ្មែរក្រហមមិនអានដែលធ្វើការនៅក្នុងកងជាងឈើហើយឡើងវាយបងកង់លើដំបូលផ្ទះជាមួយខ្ញុំសប្តាហ៍ក៏រស់នៅក្នុងទីក្រុងភ្នំពេញដែរខ្ញុំបានជួបមិត្តអានម្ដងពេលខ្ញុំទៅលេងភ្នំពេញទៅយូរមកហើយពេលគិតពីរឿងអតីតកាលឡើងវិញបាទខ្ញុំមិនបានជួបបងសុងនឹងចំណាំនៅពេលដែលខ្ញុំកំពុងតែមានការអស់សង្ឃឹមនិងសភាពច្របូកច្របល់នៅជំរំ007ទេជីវិតខ្ញុំប្រហែលជាតែតោលតច្រករកផ្លូវចេញមិនរួចឡើយការជួបមិត្តខ្ញុំដោយចៃដន្យនេះបានផ្លាស់ប្ដូរជីវិតខ្ញុំយើងទាំង3នៅរក្សាការទំនាក់ទំនងនឹងគ្នារហូតដល់សប្តាហ៍ថ្ងៃនេះបាទទោះជាពេលវេលាបានកន្លងផុតជាច្រើនឆ្នាំមកហើយក្តីមូលហេតុជាច្រើនបានបង្ខំខ្ញុំឲ្យនៅមានសង្ឃឹមថាប្អូនស្រីខ្ញុំសំអាងដែលខ្ញុំខំប្រឹងប្រែងធ្វើស្បែកជើងកង់ឡានឲ្យប្រហែលជាមិនទាន់ស្លាប់នៅឡើយទេមានពេលមួយខ្ញុំបានសុំឲ្យមីងសុគីមទៅរកមើលវានៅភូមិចាមរអាខ្ញុំបានទាំងចុះផ្សាយរកវាតាមរយៈសារព័ត៌មាននៅទីក្រុងភ្នំពេញផងបន្ទាប់ពីការចុះផ្សាយនេះភ្លាមមានមនុស្សម្នាក់បានទូរស័ព្ទមកខ្ញុំអះអាងថាសំអាងសពថ្ងៃនៅរស់នៅឡើយទេហើយថែមទាំងប្រាប់មកខ្ញុំពីអាសយដ្ឋានរបស់សំអាងនៅទីក្រុងប៉ារីសទៀតផងខ្ញុំប្រាប់ទៅប្អូនជីដូនមួយខ្ញុំម្នាក់ឈ្មោះគួងដែលរស់នៅក្នុងទីក្រុងប៉ារីសឲ្យទៅរកសំអាងតែឲ្យទៅរកសំអាងតាមអាសយដ្ឋានគេឲ្យប៉ុន្តែការអះអាងនេះជាការមិនពិតទេ